្ថម្ភដោយ Vista ភោជនីយដ្ឋានក្រវ៉ាញ់ចាសសូមជម្រាបសួរប្រិយមិត្តទស្សនិកជនដែលកំពុងតាមដានទស្សនាសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីផ្ទះក្នុងដីសម័យចាសហើយពីកម្មវិធីតែងតែធ្វើការលើកយកនៅផ្ទះដែលមានភាពស្អាតស្អាតក៏ដូចជាភាពស៊ីវិល័យក្នុងការរស់នៅមកបង្ហាញជូនទស្សនិកជនទស្សនារៀងរាល់សប្តាហ៍តែម្ដងចាសឃើញថាសប្តាហ៍មុនយើងបានលើកយកនៅផ្ទះមួយប្រភេទដែលជាផ្ទះវីឡាប៉ុន្តែនៅក្នុងសប្តាហ៍នេះគឺរៀងខុសប្លែកពីសប្តាហ៍មុនតិចដោយសារយើងលើកយកនៅលំនៅឋានមួយដែលជាប្រភេទខុនដូហើយឥឡូវនេះនាងខ្ញុំកំពុងតែស្ថិតនៅខាងមុខសូរូមរបស់ខុនដូមួយដែលមានឈ្មោះថា Exis Resident ចាសប៉ុន្តែដូចរៀងចម្លែកតិចឥឡូវដូចជាបាត់ដៃគូរបស់នាងខ្ញុំហ្មងអញ្ចឹងសុំពេលទៅរកគាត់តិចសិនខ្ញុំមកពីកម្មវិធីផ្ទះក្នុងក្តីសម័យខ្ញុំមិនឃើញដៃគូខ្ញុំម្នាក់ឯងអូប្រហែលជាគាត់នៅខាងនោះហ្នឹងអូហ្នឹងហើយដៃគូរបស់ខ្ញុំហើយមកចោលគ្នាទៅបានចាក់មកទៅដល់ផឹកដឹងត្រូវមកទៅទៅសិនហ្នឹងចាចាបងចាវ៉ាវគំរងនេះស្អាតមែនតើទៅចេញមកដល់តាលយហ្មងនេះហើយតែបានមើលផ្ទះនៅលើនេះវិញស្អាតកាសបោសសត្វហ្មងនេះចាំបានទៀតទេហេហើយមកចោលគ្នាចឹងពេលឡើងចាប់រំចាប់រំខ្លាំងណាស់ហ្នឹងហើយខ្យល់ចាំទីឯងពេកឃើញឈោកាច់ប្រកាច់ជ្រៀងមកកញ្ចក់ខ្យល់ចាំអារឿងនេះតិចតួចតែតែសំខាន់ជាងគេគឺនៅសើបសួរព័ត៌មានតាក់ទងមួយកន្លែងហ្នឹងតែម្ដងហើយចាក់ដឹងកម្រងនេះកម្រងអីអត់ចឹងដឹងដឹងតាអាក់ស៊ីរេស៊ីដិនគឺជាគេហដ្ឋានប្រភេទខុនដូប្រណិតដែលមានទីតាំងនៅផ្លូវដួងយាប3ភូមិទឹកថ្លាសង្កាត់ទឹកថ្លាខណ្ឌសាន់សុខនិងមានចម្ងាយប្រមាណជាង1គីឡូម៉ែត្រពីប្រលានយន្តហោះអន្តរជាតិភ្នំពេញគម្រោងមួយនេះចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ2015និងក្រុងបញ្ចប់នៅក្នុងឆ្នាំ2018លើទំហំផ្ទៃដីប្រមាណជាង 2.08 ហិកតា Axis Resident មានលំនៅឋានសរុបចំនួន566 unit ដែលក្នុងនោះមានចំណតរថយន្តចំនួន568កន្លែងដែលបង្កភាពងាយស្រួលនិងសុវត្ថិភាពសម្រាប់អ្នករស់នៅលើពីនេះទៀតការរស់នៅក្នុងខុនដូ Axis Residentលោកអ្នកអាចរីករាយជាមួយសេវាកម្មជាច្រើនដូចជាលេងកីឡាអាងហែលទឹកកន្លែងជប់លៀងសួនកុមារនិងបរិយាកាសរស់នៅប្រកបដោយផាសុកភាពបាទកុំឲ្យទស្សនិកជនរងចាំយូរតាធីទៅមើលផ្ទះគំរូទាំងអស់គ្នាជាផ្ទះគម្រោងរបស់ Condo Access Resident ហើយមិនដែរមិញបានមើលគម្រោងខាងក្រៅលើចូលមកដល់ខាងក្នុងពេញចិត្តទេពេញចិត្តគឺមិញខ្ញុំទៅមើលមកកែដែរហាមកកែនៅខាងក្រៅគម្រោងហ្នឹងណាគឺស្អាតមែនទែនតែពេលចូលមកខាងក្នុងទៀតគឺរត់តែចាប់អារម្មណ៍ចាប់អារម្មណ៍មែនទែនដោយសារអីការដែលគាត់បើគាត់គឺលក្ខណៈសាមញ្ញមិនតែស៊ីវិល័យធម្មតាលៀបលៀនទេតែស៊ីវិល័យនេះហើយជាតុកទទួលទានអាហារបាទហ្នឹងហើយដោយសារតែឃើញខ្ញុំដែលយើងគឺចិត្តសាក់នៅតុកទទួលទានអាហារហ្មងហើយគ្រប់ show ទាំងអស់គឺយើងអង្គុយនៅតុកទទួលទានអាហារដល់ថាជួយចិត្តសម្អោសម័យឥឡូវគឺសម្អោសម័យថាមាន steak នេះនេះ steak ហើយយើងហាន់ញ៉ាំអញ្ចឹងទៅលាជាមួយអ្នកវ៉ាញ់ហ្នឹងហើយតោះឥឡូវឈៀមអាឈៀមមួយអាឈៀមកៅស្ទេហ្នឹងហើយហើយមួយទៀតពិសេសមែនតើសម្រាប់អ្នកដែលគាត់ជ្រើសរើសទិញផ្ទះនៅរបស់ Condo Access Resident ទៅពួកគាត់ទទួលបានទាំងសន្តិសុខសុវត្ថិភាពជាមួយនឹងការលំហែកាយដូចជាការហាត់ប្រាណហែលទឹកលេងអញ្ចឹងជាច្រើនទៀតមានសេវាកម្មច្រើនមែនតើនៅក្នុងផ្ទះនៅក្នុង Condo នេះនិយាយទៅជីវិតដែលរស់នៅក្នុង Condo គឺល្អម្យ៉ាងដែរដោយសារតែយើងមានសន្តិសុខមានសាទំនើបសពគ្រប់ទាំងអស់ហ្មងបាទហើយឥឡូវយើងគិតថានៅក្នុងផ្ទះនេះគឺមានកន្លែងណាដែលយើងត្រូវទៅទៀតស្អាតជាងនឹងទៀតតោះឥឡូវយើងទៅមើលកន្លែងទទួលភ្ញៀវទាំងអស់គ្នាតោះ
ីតែកន្លែងទទួលភ្ញៀវជាមួយនឹងការតុបតែងគ្រឿងសង្ហារឹមក៏ស៊ីគ្នាជាមួយពណ៌អញ្ចឹងណ៎ណោះហ្នឹងហើយសម្រាប់ខ្ញុំវិញធីខ្ញុំជឿចិត្តដែលគាត់បែបពណ៌សកុតសកុំអញ្ចឹងណាព្រោះថាត្រូវអារម្មណ៍ខ្ញុំហ្មងចូលមកគឺស្រឡាញ់ផ្ទះបែបហ្នឹងណាអូនេះកន្លែងនេះតលាអញ្ចឹងបើសិនជាយើងដាក់របស់អីតាំងក៏ម្យ៉ាងដែរណាហ្នឹងហើយឥឡូវខ្ញុំសួរធីមួយបើថាអារម្មណ៍ធីចង់ដាក់អីនៅលើហ្នឹងបើសិនជាខ្ញុំវិញហ៎ដាក់ទស្សនាដីឬក៏សភៅដែលតាក់ទងជាមួយនឹងអានចំណេះដឹងទូទៅអីអញ្ចឹងណាទៅពេលដែលយើងមកអង្គុយលើសាឡុងយើងអាចយកសភៅហ្នឹងយកមកអង្គុយអានបានបាទបើខ្ញុំវិញខ្ញុំយកបាទអនុសាវរីយ៍អីចឹងណាដែលគេជូនខ្ញុំថ្ងៃមុនទានអីចឹងខ្ញុំដាក់លើនឹងតាំងដើម្បីឲ្យគេចូលមកដល់ផ្ទះខ្ញុំចូលមកដែរអ្នកដែលឲ្យយើងមកគេឃើញអីចឹងយើងមកដល់សាទុករបស់គេបានល្អចឹងអូឥឡូវយើងសាក់អង្គុយលើសាឡុងតិចយីហ្នឹងហើយតោះអូទុនសួរមែនតែនហើយទៅផ្ទះមួយណាក៏ដោយគឺកន្លែងទទួលភ្ញៀវអត់ភ្លេចគឺអង្គុយសាក់សាឡុងមិនថាកន្លែងទទួលភ្ញៀវមួយនេះគឺល្អត្រង់មួយទេគឺថាពណ៌សាឡុងគឺស៊ីជាមួយនឹងអាវខ្ញុំហ្មងនេះហើយជាមួយនឹងពូភ្លើងខាងក្រោយនេះក៏ស៊ីដែរគឺថាបើអ្នកតុបតែងនឹងគាត់ប្រកែមានក្នុងការបន្តដាក់ជាមួយនឹងរបស់របរនឹងមែនតើហើយនេះបើសិនយើងអង្គុយកន្លែងនេះមានកៅអីពេលមួយឬក៏តែអង្គុយញ៉ាំកាហ្វេបដាមើលទទួលបដាបាទហើយតើបាត់អីចឹងនៅហៀនអីចឹងមានការងារសាលាច្រើនអីអាចយកការងារសាលាមកអង្គុយកន្លែងនេះធ្វើក៏បានណាគឺមែនតើដល់ពេលយើងធ្វើការងារហត់នេះខ្ញុំប៉ុណ្ណឹងមកកេងលើនឹងមកតែឥឡូវយើងទៅមើលបន្ទប់កេងវិញហ្នឹងឯងកំពុងតែចង់និយាយដែរតោះបាទ if you close your eyesប៉ាប៉ាប្លាស្ដូអំពូលហើយទីគ្រឿងទេដើម្បីជួយគូឆាយើងនៅបរិស្ថាន យើងចូលរួមសន្សំសំចៃអគ្គិសនីដើម្បីក្រុមហ៊ុនយើងសូមបិទភ្លើងនៅពេលដែលលោកអ្នកចាក់ចេញពីកន្លែងធ្វើការយើងទាំងអស់គ្នាអាចចូលរួមសន្សំសំចៃធម្មពលដើម្បីបរិស្ថានThank you.